នេះមិនសណ្ដែកខ្មោចអាហ្នឹងគេហៅសណ្ដែកខ្មោចហ៎ ហ្នឹងអាស្មៅដែរបងនិយាយមិញហារូបបេះដូង ទេអានេះគេហៅសណ្ដែកខ្មោចហីបង អានឹងដាច់ខ្មោចផ្សេងអានឹងវល់ហើយ នេះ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  អានឹងយើងបាញ់អត់ប៉ះវាហ្នឹងបាទចំ អាហ្នឹងហី ហ្នឹងពួកហ្នឹងឯងអានេះបាញ់អត់ចំហ៎ អានឹងយើងបាញ់អត់ចំចំទៅហីបើចំ នេះឡាលួយវល់នេះអាហ្នឹងឯងបងឯងបាញ់ហ្នឹង បាទ មានអីនេះណាមកអានេះប៉ះគល់ហ្នឹងអីផងនេះនេះឡើងអត់នេះនេះនេះ ហឹម ចាំមិនខ្ញុំថា វាវាខូចខូច ប៉ះគល់ងាប់តែស្មៅងាប់តែវល្លិមិនប៉ះមានអន់ដលងទេ ឡើងដល់ឡើងលួយអានេះបាត់ ហឹម នេះឡើងលួយវល់នេះ លួយអង្គល នេះ ស្មៅជាប់គល់ចុះមកដល់មកចានីនេះវល្លិចុះដុះច្រើននេះ វល់ សិតតែវល្លិ ហ្នឹងវល់សណ្ដែកហ្នឹងណា វល់ថាមកមកបាញ់បានតែលឿងទេអត់ដល់លួយទេ លួយ បាទ បាញ់បានតែលឿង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 ត្រូវភ្លៀងមួយមេឃខៀវដែរ បាទ នេះងាប់ខ្ទេច មេដាក់ទៅលួយវល់ គឺមកដីស្មើនេះគឺទៅដីម្លុកហ្នឹងស្មើមានចេះមានជ្រោះមានច្រោញទេមកចេះហ្មង ញឹមហើយលងល្អប៉ុណ្នេះហ៎បុកជីបំពន់នៅបានញឹកបន្តិចទៅបង បាទ ដើម្បីឲ្យវាកម្លាំងបុកទៅមើមឲ្យវារីកលឿនណា បាទ បាទ មេសុំបងសុំពីរនាក់មកប៉ោះហ្នឹងបងអាយដល់អើយនៅតែនេះ វីដេអូរូបភាព រូបភាពអាយដល់ខ្ញុំ អូចាញ់ពលឺបង ចាំងថ្ងៃ ចេះចេះចេះបែបនេះនេះនេះអូខេចុំដឹងមើលមិនដឹងណ៎